ចំណុលមួយគេបាននិយាយថាព្រំដែនដ៏ធំបំផុតរបស់មនុស្សគឺព្រំដែនដែលយើងបង្កើតឡើងនៅក្នុងចិត្តរបស់ខ្លួនឯងនេះហើយចំណុលនេះគឺគេចង់រំលឹកឡើងថាកម្រិតព្រំដែនរបស់មនុស្សដែលខ្ពស់ឬក៏ទាបគឺអាស្រ័យទៅលើចិត្តរបស់យើងនេះឯងដូចគ្នានេះដែរអិសរាភិបដ៏ធំបំផុតក៏ជាអិសរាភិបនៅខាងក្នុងផ្លូវចិត្តនេះដែរ រូបភាពរបស់យើងក៏បង្កើតឡើងទៅតាមលំនាំដូចគ្នាទៅនឹងកម្មវិធីផ្លូវចិត្តក៏ដូច្នោះដែរព្រោះរូបភាពរបស់ខ្លួនឯងគឺជាអ្វីដែលឆ្លុះបញ្ចាំងជារិហ្វ្លិចយ៉ាងត្រង់ផ្ទឹងមកទៅពីផ្លូវចិត្តដែលតាមការប៉ិតទៅវាគឺជាផ្នែកដែលយើងដឹងខ្លួនមនុស្សជាតិច្រើនប្រមាណដូចទេថារូបភាពខាងក្រៅគឺវាមានផលប៉ះពាល់ទៅដល់ជីវិតរបស់ខ្លួនយ៉ាងដូចម្ដេចទេរូបភាពរបស់ខ្លួនឯងនេះហើយ ដែលលក្ខចេញជុំរៀងរកមានប្រភពពីរគឺមជ្ឈដ្ឋានខាងក្រៅមានដោយជាគ្រូសាស្ត្រមិត្តភ័ក្ដិនិងអ្នកដទៃទៀតនិងមជ្ឈដ្ឋានខាងក្នុងដែលជាចិត្តគំនិតរបស់យើងនោះឯងបើយើងពិចារណាអំពីរឿងនេះឲ្យបានស៊ីជម្រៅបន្តិចនោះវាក៏ធ្វើឲ្យអ្នកអាចចាប់ផ្ដើមយល់ច្បាស់ច្បាស់បន្តិចម្ដងបន្តិចម្ដងលក្ខគ្គណាអ្នកមើលឃើញរូបភាពខ្លួនឯងដោយមាឌិចនោះតើអ្នកជឿដែលនេះទេថា អ so so ្នកអាចបងើកចំណូលបាន្វ្វេដងនៅក្នុងមួយឆ្នាំអ្នកជាឬក៏ពុំជារឿងនេះគឺវាអាស្រ័យទៅលើអ្នកទេដែលកោដដៅហេរញ្ញវត្ថុរបស់អ្នកបើអ្នកជាអ្នកក៏នឹងដាល់ទៅដល់ទីដៅនៃជីវិតមួយដែលខុសប្លែកពីមុនតែផ្ទុយទៅវិញបើអ្នកបែកជាមិនជាអ្នកក៏នឹងដាល់ទៅតាមផ្លូវដដដែលដោយពីមុនក៏យ៉ាងដូចនៅដែរពុំមានអ្វីប្រែប្រួលនោះឡើយ គំថាឡាយសៀវភៅគិតដោយម្ដេចដើម្បីខ្លាយតែជាអ្នកមាន Think and Chronicle របស់ Napoleon Hill អ្នកនិពន្ធដតីដតីទៀតអស់រອບទូសុវត្ថិសតវតិទៅហើយគេសរសេរនៅក្នុងលំនាំដែលមិនសូវខុសគ្នាថាអ្វីដែលឌួងចិត្តអាចគិតដល់និងជឿវានឹងខ្លាយទៅជាការពិតសម្រាប់យើងឬក៏យើងនិយាយមួយយ៉ាងទៀតថាអ្វីដែលយើងនិយាយមកកាំងខ្លួនឯងវាក៏នឹងខ្លាយទៅជាការពិតសម្រាប់យើងជំនឿ ក៏នឹងចូលទៅលាក់ខ្លួនពួនអត្តមាសង្រ្ង am នៅក្នុងអនុសម្មតិញ្ញាបើទោះបីជាអ្នកដឹងខ្លួនឬក៏មិនដឹងក៏ដោយចោះបន្តពីនោះវានឹងធ្វើការដោយស្ vai ប្រវត្តិយ៉ាងស្ងាត់ស្ងៀមស្ងៀមស្ងាត់ឈឹងហើយអ្នកពុំចាំបាច់ប្រឹងអ្វីប៉ុន្មានដែរគឺប្រហាក់ប្រហែលទៅនឹងការមិនជឿក៏ដូច្នោះក្រន្តែវារុញឲ្យអ្នកទៅមុខឯមួយទៀតវាទាញអ្នកឲ្យដើរថយក្រោយបំណងអនុសម្មតិញ្ញា អ្នកនិយាយនៅក្នុងន័យមួយយ៉ាងទៀតថាជាភ្នត់គណិតបើគណិតរបស់អ្នកបាក់ភ្នត់ទៅខាងណាវានឹងបញ្ជាក់អ្នកអាចធ្វើសកម្មភាពតបស្នងទៅនឹងភ្នត់គណិតនោះដោយស្ way ប្រវត្តិហេតុនេះអ្នកពុំចាំបាច់សង្ស័យអ្វីឡើយអ្វីដែលអ្នកអាចមើលឃើញអ្វីដែលអ្នកអាចដឹងគឺពមិនអ្វីពិបាកយល់ទេអ្នកក្រាន់តែតន្ទឹងសួរខ្លួនឯងថាតើភ្នត់គណិតនោះពេលនាំទៅរោគរ៉ែមីហរ៉ែប្រះ ឬក៏វានាំទៅកាន់ជ្រោះជ្រងចលងដងអូដែលមានតះហានិភ័យអ្វីដែលល្អគឺខ្ញុំចង់ជម្រាបថាអ្នកមានសទ្ធិជ្រះរើសយ៉ាងពេញទំហឹងតែម្ដងន័យអំពីផ្លូវចិត្តន័យអំពីទំលាប់នៃការគិតន័យអំពីការកសាងលំនាំជីវិតនៃការគិតនេះខ្ញុំចង់ឲ្យអ្នកដឹងថាចិត្តទៅយើងមិនដែលចប់ផុងនៅក្នុងភ្នត់កម្រិតណាមួយទេ រហូតមិនអាចដកខ្លួនចេញមិនរួចទេយើងប្រហែលជាមានផ្នែកកំណត់អវិជ្ជមានមួយចំនួនដែលយូរចាស់ក្រែងចាស់ប្រឹតចាស់វ្សាហើយពួកវាបានវិវត្តខ្លួនទៅជាមានស្បែកស្វិតມັນងាយកំចាប់ចាញ់ក៏ប៉ុន្តែយើងនៅតែមានសមត្ថភាពអាចគ្រប់គ្រងទៅលើពួកវាបានចូលកត់វិជ្ជមានជនិតចំពោះខ្លួនឯងក៏ដូចជាចំពោះស្ថានភាពបច្ចុប្បន្នរបស់អ្នកចូលនយោបាយតែភាសាណាដែលដិតជាប់ នៅក្នុងអារម្មណ៍ប្រចាំថ្ងៃចំពោះខ្លួនឯងនៅក្នុងនៃស្ថាប័នហើយត្រូវនឹកស្រមៃឃើញជីវិតរបស់អ្នកកម្ពុងតែដំណើរការដោយអ្វីដែលអ្នកប្រាថ្នាចង់បានអ្នកនឹងប្របង្កើតភ្នត់តម្លាប់ថ្មីដែលពោពេញទៅដោយភាពរីករាយចូលអានសៀវភៅបែបលึกទឹកចិត្តស្ដាប់សៀវភៅលึกទឹកចិត្តចូលប្រើប្រាស់ពាក្យបរិកម្មបែបវិជំនាញនៃអាចរស់រើនៅភ្នត់តម្លាប់អវិជំនាញចេញហើយសសេរនិងបញ្ចូលប្រូក្រាមថ្មីទៅឲ្យវា ឲ្យខ្លាយតែជាទម្លាប់មួយដ៏ល្អនៅក្នុងនៃស្ថាបនិកដែលអាចចំឡងអ្នកទៅកាន់ត្រាយមកខាងនៃកុលใดនិងក្តីសុវណ្ណរបស់អ្នកបានដោយរលូនតែម្ដងអ្វីទាំងអស់នេះដើម្បីប្រតិបត្តិទៅតាមអ្វីដែលខ្ញុំរៀបរាប់មកនេះបានការមើលឃើញរូបភាពខ្លួនឯងនៅក្នុងការវិវត្តទៅជាអ្វីគឺជារឿងសំខាន់ការផ្លាស់ប្ដូរអកបកិរិយាសំដៅទៅកាន់រូបភាពដែលអ្នកចង់បានគឺនៅតែជារឿងសំខាន់ ខ្ញុំចង់ឲ្យអ្នកដឹងថាពិភពលោកគឺគ្រាន់តែជាកញ្ចក់មួយដែលបង្ហាញឲ្យឃើញរូបភាពខាងក្នុងចិត្តរបស់យើងប៉ុណ្ណោះនៅពេលដែលយើងស្អប់ខ្លួនឯងយើងក៏នឹងស្អប់មនុស្សម្នីដែលនៅជុំវិញនៅពេលដែលយើងស្រឡាញ់ខ្លួនឯងពិភពលោកគឺមានទស្សនវិជ្ជាស្រស់ថ្លាអស្ចារ្យណាស់មានថ្ងៃមួយមានអ្នកទេស្សចរមកពីស្រុកកទៅលេងស្រុកខនៅពេលទៅដល់ស្រុកខគេក៏បានសួរ მე ភុំនៅក្នុងស្រុកខថា ប្រជាជននៅក្នុងភូមិនេះយ៉ាងម៉េចដែរមេភូមិក៏បានតបថាចុះប្រជាជននៅក្នុងភូមិខរបស់ក្រុមឯងយ៉ាងណាដែរគេក៏បានតបថាប្រជាជននៅខ្ញុកស្រំខ្ញុកស្រុកស្រុកខ្ញុំស្រំខ្ញុកគឺពិបាកនិយាយគ្នាណាស់មេភូមិក៏បានតបថាអ្នកនៅទីនេះគឺដោយតែគ្នាឯងអ្នកទេសចរក្រុមទី2ក៏បានចូលមកដល់ភូមិខជីបន្តអ្នកទេសចរនោះក៏បានសួរមេភូមិទៀតថាតើអ្នកស្រុកភូមិខនេះ អាចស្រ័យយ៉ាងមិនដែរគេចេះយកអាសារស់រាយតតដែរទេមេភូមិក៏បានសួរបកទៅវិញថាចុះប្រជាជននៅភូមិរបស់ខ្ញុំគេក៏បានតបថាអ្នកស្រុកភូមិខ្ញុំរស់រាយយកអាសាណាស់បើមិនជិមានអ្នកទេស្ចរមកលេងយ៉ាងដូចនេះមេភូមិក៏បានតបថានៅទីនេះក៏មិនខុសពីភូមិរបស់ខ្ញុំដែររូបភាពរបស់យើងគឺប្រៀបដូចជា master plan ណា ប្រៀបដូចជាផ sure ្លង់មេដែលជាអ្នកកំណត់ដាច់ខាតមែនទេថាតើយើងត្រូវធ្វើអកប្បកិរិយាបែបណាត្រូវរប់អានមនុស្សប្រភេទណាតើត្រូវសះលបងធ្វើកាងារប្រភេទណានិងត្រូវជិះវៀងកាងារបែបណាជារួមរាល់កំណត់ក៏ដូចជាសកម្មភាពទាំងអស់របស់យើងគឺសិតទៅដល់បរលោកចេញអំពីរូបភាពនេះរូបភាពនេះគឺ piece បេងតដល់ផលចម្រោះដូចជាពណ៌នៃបតពិសាទជីវិតដែលយើងធ្លាប់ឆ្លងកាត់ពណ៌នៃភាពជោគជ័យ ដូចជាបរាជ័យដែលយើងឆ្លប់ទទួលបានព័ត៌នៃទស្សនៈដែលយើងមានចំពោះខ្លួនឯងនិងព័ត៌នៃចង្វើប្រតិកម្មរបស់មនុស្សជំនាញដែលមានអត្តពលក៏ដូចជាចេះអត្តពលមកលើយយើងបើយើងនៅតែមានចំណឿថារូបភាពនេះគឺត្រឹមត្រូវហើយល្អពិតប្រកបយើងក៏能បន្តរស់នៅក្នុងរង្វង់នៃរូបភាពនេះជំនាញ clientWidth ឆ្ងាយចេញពីខ្លួនមិនរួចនោះឡើយទីបំផុតតែ រូបភាពរបស់យើងក៏能កំណត់ព្រំដែនរបស់យើងឲ្យដូចជាថាតើយើងចូលចិត្តពិភពលោកនេះច្រើនបណ្ណានឹងថាតើយើងចង់រស់នៅក្នុងពិភពលោកនេះច្រើនបណ្ណាថាតើជីវិតរបស់យើងនឹងជោគជ័យច្រើនបណ្ណាសម្រាប់ជាតិនេះយើងនឹងคล้ายទៅជាមនុស្សដែលមានលក្ខណៈដូចគ្នាទៅនឹងលក្ខណៈរបស់រូបភាពដែលស្ថិតនៅក្នុងផ្នែកគំនិតរបស់យើងអាដាមបាជាបណ្ឌិត Max Melmel ដែលជាស្ថាបនិកនិពន្ធសៀវភៅដែលមានចំណងជើងថាគោលដៅរបស់វិទ្យាសាស្ត្រព្យាបាលចិត្តគឺដើម្បីជួយផ្លាស់ប្តូររោគភាពដែលមនុស្សម្នាក់មានចំពោះខ្លួនគេគាត់បានអះអាងថាប្រសិនបើអ្នកមើលមកខ្លួនឯងនៅក្នុងរោគភាពជាមនុស្សអស់សង្ឃឹមនៅក្នុងការសិក្សាគណិតវិទ្យាអ្នកនឹងនៅតែជួបផលលំបាកតេតិនតឹងការគណនីតួលេខ អ្នកប្រហែលជាឆ្លប់ជួបបົດប្រវត្តិអក្សរណាមួយនៅក្នុងអតីតកាលដូច្នេះហើយទៅអ្នកបង្កើតឲ្យមានផ្នែកកំណត់ដែលថាទោះយ៉ាងណាក៏ដោយខ្ញុំมันអាចធ្វើគណនតិជាបានទេទីបំផុតអ្នកក៏ឈប់ស ائل បងចិលទ្ធផលជាមួយនឹងចំណឿនេះអ្នកកាន់តែអន្តទៅអន្តទៅប្រសិនបអ្នកស្រាប់តែជោគជ័យអ្នកប្រកាត់ជានយ័យប្រាប់ខ្លួនឯងឬប្រាប់មតិអធិការវាជារឿងចៃដន្យទេពេលអ្នកមិនជោគជ័យអ្នកនឹងនយ័យភាសាដូចជា ខ្ញុំប្រាប់ហើយថាវាច្បាស់ជាអ៊ីចឹងឃើញទេដាក់ទៅផ្លុងខ្ញុំគ្មានសំខឹមតាំងពីដើមមកម្លេះអីជាដ ாம் ថ្ងៃខ្លះអ្នកប្រហាជាឆ្លោយមត់នយ័យប្រាប់គេប្រាប់ឯងថាមួយជីវិតនេះអ្នកគ្មានផ្លូវរៀនគណិតវិទ្យាចេះទេបើអ្នកចេះតែនយ័យប្រាប់បងប្អូនអ្នកចិត្តខាងឬក៏មនុស្សជុំវិញកັນតែច្រានថាអ្នកគ្មានសំខឹមអាចធ្វើរឿងនេះអាចធ្វើរឿងនោះអ្នកក៏នឹងជឿទៅលើពាក្យសម្ដីនោះកាន់តែខ្លាំងឡើងហើយទីបំផុត វាក៏នឹងคลายទៅជ្រုပ်ភាពមួយបង្កប់យ៉ាងជ្រៅទៅក្នុងខួរក្បាលរបស់អ្នកតែម្ដងជំហានបឋមបងអស់នៃដំណើរការឈពទៅកាន់ការកសាងមេ ꯏ ជីវិតដល់ប្រសាអស្ចារគឺត្រីចាប់ផ្លើមផ្លាស់ប្ដូររបៀបដែលយើងមើលរបៀបដែលយើងគិតក៏ដូចជារបៀបដែលយើងនិយ័យជាមួយខ្លួនឯងជាមុនមនុស្សម្នាក់ដែលមករៀនយឺតអាចคลายទៅជាអ្នករៀនលឿនបានព្រាមព្រាម នៅពេលតែគេផ្លាស់ប្តូរនៅផ្នែកកំណត់នៃគេតាក់តែងចំពោះសមត្ថភាពខ្លួនគេប្រសិនបើរូបភាពរបស់អ្នកនយាយប្រាប់ខ្លួនឯងថាកាយសម្បត្តិរបស់អ្នកគឺស្វាហាប់ល្អពិសេសខ្លាំងខ្លាពីធម្មជាតិពេលនោះអ្នកក៏នឹងមានសមត្ថភាពអាចរៀនចេះកិលាថ្មីថ្មីបានយ៉ាងងាយស្រួលផ្ទុយមកវិញបើរូបភាពនេះនិយាយប្រាប់អ្នកថាអ្នកគឺជាមនុស្សកោងពេលនោះ អ្នកនឹងចំណាយពេលជាច្រើនកត្តាបិរំអំពីការរបូតក្របបាលដែលអ្នកនឹងបោះទៅឲ្យមិត្តរួមក្រុមជាដើមដូច្នេះបើអ្នកនៅតែមើលខ្លួនឯងនៅក្នុងរូបភាពជាមនុស្សដែលតែងតែដាយាយអ្នកក៏នឹងបន្តដាយាយជារហូតផ្ទុយមកវិញប្រសិនបើអ្នកមើលមកខ្លួនឯងនៅក្នុងរូបភាពជាបុគ្គលជោគជ័យផ្នែកហេរញ្ញវត្ថុអ្នកក៏នឹងវិវត្តខ្លួនកាន់តែជាបុគ្គលស្ដុកស្ដាំរូបភាពរបស់យើង គឺប្រៀបដូចជាតែក1ម៉ែត្រ1កម្ដៅវោះអីចឹងតែក1ម៉ែត្រវោះកម្ដៅ1អីចឹងយើងបន្តធ្វើសកម្មភាពដែលស្ថិតនៅក្នុងរង្វង់នៃកម្រិតដែលបានកំណត់ជាຕົວយ៉ាងសុកតែងតែសង្ឃឹមថាគាត់អាចសប្បាយរីករាយតាមរំផុតបានត្រឹមតែកម្រិត50%ប៉ុណ្ណោះនៃពេលវេលារបស់គាត់ដូច្នេះនៅពេលណាមួយអ្វីៗកំពុងតែដំណើរការល្អជាងការរំពឹងទុកនេះសុកប្រកបចិត្តអាយ៉ាស់អាយ៉ាស់ រឿងມັນល្អនឹងកើតឡើងហើយចាំមើលអអ្វីមួយប្រែជាអក្រក់វិញចា៎ជាមិនខាននៅពេលដែលរឿងអក្រក់មួយកើតឡើងសោកដក់ទាំងហមធំហើយក៏ស្ライថាខ្ញុំដឹងរួចទៅហើយថារឿងມັນល្អនឹងកើតឡើងអអ្វីដែលសោកប្រហែលជាដឹងនឹងបានជឿគឺកើតនៅក្នុងលោកនេះមិនដែលសប្បាយរីករាយគ្រប់ពេលឡើយក៏ប៉ុន្តែមែនទេទៅក៏ប្រហែលជាមិននឹងទេថានៅលើលោកនេះ មេមនុស្សជាច្រានដែលសម្បារិយិយិសឹងតែគ្រប់ពេលវេលាទាំងអស់យើងគឺជាអ្នកបង្កើតគុណភាពនៃជីវិតខ្លួនឯងហើយជីវិតរីយិយិគឺការចិញ្ចឹមជារូបភាពដែលយើងមើលមកខ្លួនឯងថាជាមនុស្សរីករាយនោះឯងដូច្នេះគំនិតសំខាន់ដែលចង់បង្រៀនយើងគឺជាមនុស្សតែម្នាក់គត់ដែលត្រូវសម្រេចចិត្តថាតើចង់មើលខ្លួនឯងនៅក្នុងរូបភាពបែបណាយើងត្រូវសម្រេចចិត្តលើគុណសម្បត្តិដែលរបស់ខ្លួនឯងនិងត្រូវសម្រេចចិត្តថា ចង់បានសេចក្តីរីករាយច្រើនបណ្ណាគ្នាណាម៉ិញសម្រាប់ចិត្តជួសយើងបាននោះឡើយដូចជាបំណងមួយដែលគេនិយាយថាប្រសិនបើយើងមើលរូបភាពខ្លួនឯងមិនឃើញคลายទេចិត្តណាមិញទេយើងក៏មិនអាចคลายចិត្តណាមិញដែរបុគ្គលដែលคลายចិត្តណាមិញកាតលុត្រាតេកេធ្វើខ្លួនឯងឲ្យជឿជាមនសិនដូច្នេះនេះដែរបើអ្នកមើលមកខ្លួនឯងត្រឹមតែជាបុគ្គលិកកំប៉ិកកំប៉ងអង្គកំប៉ងម្ដន អ្នកក៏គ្មានផ្លូវបិវត្តឡើងតំណែងអ្វីដែរអ្នកក៏នៅត្រឹមនឹងអស់មួយជីវិតរូបភាពបែបនៃការធ្វើកាមាវីធីនៅក្នុងផ្លៃចិនគឺជាអ្វីដែលយើងហៅថារូបភាពឬក៏ជាលក្ខណៈខាងក្រៅបើទោះបីជាអ្នកព្យាយាមសាងរូបភាពខ្លួនឯងយ៉ាងណាក៏ដោយបើយើងនៅតែមានភាពស្រពេចស្រពិលมันតាន់ដឹងច្បាស់ថាខ្លួននឹងคล้ายទៅជាអ្វីណឡើយនោះទេយើងក៏កាន់តែមិនអាចមើលដឹងខ្លួនឯង តែខ្លួនណែត្រូវដើរតួនាទីជាអវ័យដែរអ្នកនឹងសំដែងនៅខោនបានលូសត្រាតអ្នកដឹងថាខ្លួនគឺជាតួអង្គអវ័យអ្នកត្រូវដើរតួរូល플레이យ៉ាងដូចម្ដេចដូចគ្នាតនឹងការដើរតួធ្វើជាអ្នកមានអញ្ចឹងដែរយើងត្រូវតែដឹងនឹងឈ្មោះថាតែខ្លួនមានដល់កម្រិតណាមានអវ័យប្រែជីវិតយ៉ាងដូចម្ដេចអ្នកត្រូវចងចាំពំនោលដែរថាកម្រិតព្រំដែនរបស់មនុស្សនឹងគុណរធៀបគឺអាស្រ័យទៅលើចិត្តរបស់យើងនោះឯង ដោយគ្នេះណេះដែរអិសរាភិបរបស់ធម៌ទាំងបំផុតក៏ជាអិសរាភិបខាងផ្លូវចិត្តដែររូបភាពរបស់យើងគឺបង្កើតឡើងទៅតាមលំនាំដូចគ្នាទៅនឹងកម្មវិធីផ្លូវចិត្តមិនចោះដែរព្រោះរូបភាពរបស់ខ្លួនឯងគឺជាអ្វីដែលឆ្លក់បញ្ចាំងយ៉ាងត្រង់ផ្លើងមកទៅពីផ្លូវចិត្តតាមការបពុតទៅវាគឺឆ្ផ្នែកដែលយើងដឹងមនុស្សជាតិច្រើនអាចបានដឹកទេថារូបភាពខាងក្រៅនេះគឺវាមានផលប៉ះពាល់ទៅដល់ជីវិតរបស់ខ្លួនយ៉ាងដូចម្ដេច រូបភាពរបស់ខ្លួនឯងនេះលក្ខចេញជម្រៀងឬមកតាមពីរប្រភពគឺមជ្ឈដ្ឋានខាងក្រៅមានដូចជាអពង្គមដាយគ្រូមិត្តភ័ក្ដិអ្នកស្គាល់និងអ្នកដដីទៀតក៏ដូចជាមជ្ឈដ្ឋានខាងក្នុងដែលជាចិត្ដកំណត់របស់យើងនោះឯងដើម្បីរៀនស្រមៃនៃការគូសរូបភាពនេះឲ្យមានប្រសិទ្ធភាពអ្នកត្រូវតែផ្លាស់ប្ដូរបុគ្គលលក្ខណៈរបស់ខ្លួនទៅតាមអ្វីដែលខ្លួនឯងចង់បានជាមុនសិនដៃអ្នកតដកគុណសម្បត្តិដែលអ្នកចង់បាន ឬក៏អវយរិយៈចង់ធ្វើវាឲ្យប្រសាឡើងនេះអាចហាត់អំពីគុណសម្បត្តិមួយចំនួនដែលអាចស�ឡបងអ៊ុតមានដូចជាជាមនុស្សរឹងប៉ឹងចៈល្យមានជំនឿជឿចមានការខិតខំប្រឹងប្រែងសរសាស្រ្តិទ្ធិមានរូបារំមានធម្មបុលខ្លាំងខ្លាបញ្ញាវៀងវៃឧស្សាហ៍ព្យាយាមក្លាហានប្រកបទៅដោយគណិតវិជ្ជាមានចេះប្រើញៀនចេះដឹងផ្លូវចិត្តគឺជាមនុស្សដែលគួរឲ្យទុកចិត្ត មានអំណាចផ្លេចចិត្តនិងបន្តស្លុតចំពោះស្ថានការណ៍នានាជាដើមជ្រើសរើសកណ្ដាសបត្តិមួយចំនួនដែលពុំតាន់មានឬក៏ចង់កែលម្អជាខ្លាំងចាប់ផ្ដើមម្ដងមួយម្ដងមួយពីចំណុចណាដែលអន់បំផុតនោះអ្នកក៏នឹងរកឃើញថាតែខ្លួនបានរឹងផ្ងបណ្ណាគឺក្រាន់តែសាលបងខ្លះខ្លះអ្នកនឹងទទួលដឹងថាផ្លែចិច្ចមិនខានវិធីងាយងាយគឺជាវិធីកែឆ្នៃ ពី4របស់ AMLCOA ដែលបាននិយាយថា sob ថ្ងៃខ្ញុំគឺជាមនុស្សដែលខិតខំប្រឹងប្រែងជាងគេគ្រប់សកម្មភាពទាំងអស់ឬ sob ថ្ងៃគឺខ្ញុំមានធម្មពលខ្លាំងក្លាលើគ្រប់ផ្នែកបងកានកំណត់អូសទាញខ្លួនឯងឲ្យច្រើរើសពាក្យបរកម្មងាយងេះដែលអាចដាស់ទឿនខ្លួនឯងឲ្យប្រសើរឡើងនៅក្នុងជីវិតប្រចាំថ្ងៃនិងអ្វីរិយៈជួប្រតិះឃើញចញាក់ញប់សរសេរពាក្យរំលឹកដាស់ទឿនខ្លួនឯងនៅលើកណ្ដា វានឹងជួយពង្រឹងការគិតរបស់អ្នកឲ្យមានอำណត្តិថ្មីពលនឹងคล้ายទៅជាសកម្មភាពដែលជាស្ដែងនៅក្នុងការប្រតិបត្តិនៅក្នុងការចាប់ផ្ដើមផ្លាស់ប្ដូរបុគ្គលលក្ខណៈនេះសូមគំ ple ិតដាក់គម្រិតដល់ខ្លួនឯងឲ្យអដវត្តិជាដាច់ខាតអានវាឲ្យបានញឹកញយដើម្បីឲ្យកំណត់ថ្មីថ្មីនេះជ្រាបចូលមកនៅក្នុងអនុសាមប៉ជាញាវាក៏នឹងคล้ายទៅជាទំលាប់នៅក្នុងជីវិតរបស់អ្នកនៅថ្ងៃណាមួយដោយជាមិនខាន អ្នកអាចវិវត្តខ្លួនទៅជាមនុស្សថ្មីដែលនឹងមានប្រតិកម្មតបស្នងទៅនឹង matchatan ខាងក្រៅដែលមានលក្ខណៈខុសប្លែកពីមុនដែលជាទូទៅវាមានទំនោរទៅរកជោគជ័យនៅក្នុងជីវិតមនុស្សថ្មីនៅក្នុងខ្លួនអ្នកក៏នឹងបង្រហាញដល់អ្នកថាតើអ្នកគួរធ្វើអ្វីគួរតែដើរទៅតាមផ្លូវណាជាដើមដើម្បីឲ្យមានប្រសិទ្ធភាពនៅក្នុងវិធីបង្កើតកំណត់អត្តាញខ្លួនឯងនេះ អ្នកគូតែប្រើវិធីឬក៏ប្រយោគណាដែលមានលក្ខណៈដូចជាគ្ល័យក្លំមុតມັນវែងអន្លាយដែលធ្វើឲ្យវាមានប្រសិទ្ធភាពភាសាបែបវចនានរឿងនេះគឺពិតជាសំខាន់ណាស់អនុសាមបច្ញ្យៈគឺធ្វើការមិនដូចសាមបច្ញ្យៈទេបើអ្នកនយាយថាខ្ញុំនឹងលេងក្រទៀតហើយពាក្យថាក្រនឹងត្រូវរះសារទុកជាពីសំខាន់ដែលអាចធ្វើឲ្យលទ្ធផលបើជាផ្ទុយទៅវិញដូច្នេះ ភាសាវិជំនមាដែលអ្នកគូតែប្រានៅក្នុងករណីនោះគឺខ្ញុំគំពងតែคล้ายតែជាអ្នកមានឲ្យវាប្រព្រឹត្តទៅតាមដំណើរមានការណែនាំខ្លះបានប្រាប់ថាអ្នកគូតែគិតឲ្យដូចជាអ្នកមានរបស់នេះរួចទៅហើយនៅក្នុងករណីនេះគឺវាមានលក្ខណៈស៊ីចម្រៅបន្តិចព្រោះនេះគឺជាការផ្ដោតសញ្ញាឲ្យអនុសម្មប្បជញ្ញៈទៅដូចនឹងមុនដើម្បីផ្ដោតឲ្យអ្នកនៅថែមពលដ៏ខ្លាំងក្លាមួយ ក៏ប៉ុន្តែវិធីនេះគឺជាការបង្កើនធម្មបុលសម្ងាត់ដើម្បីជំរញតរកការបិទបំណះផ្ទុយទៅវិញរឿងអវ័យក៏ដែរវាមិនអាចកើតឡើងដោយភ្លាមភ្លាមដូចជាទេវតាជොបនោះទេហេតុនេះបេអ្នកធ្វើការប្រៀបធៀបនៅក្នុងពេលបច្ចុប្បន្នដែរមិនតាន់មានអវ័យវាអាចធ្វើអ្នកមើលទៅដូចជាមានตำหนิរវាងការគិតនិងការបិទហេតុនេះដើម្បីកុំឲ្យមានตำหนิរវាងសម្មតិញ្ញានិងអនុសម្មតិញ្ញាបែបនេះ អ្នកពុំចាំបាច់ប្រើប្រយោគដាច់ណាស់ដូចជាខ្ញុំមានឬអ្វីៗប្រពុតទៅឥតខ្ចោះដែលហាក់បីដូចជាឃ្លាតឆ្ងាយពីការពិតបន្តិចម្ដងបន្តិចម្ដងហេតុនេះដើម្បីការពីมันឲ្យមានការបាក់ទឹកចិត្តអ្នកគួរតែប្រើប្រយោគដែលស្រាលល្មមដូចជាខ្ញុំកំពុងតែមានឡើងមានឡើងជាលំដាប់ឬថាខ្ញុំកំពុងតែមានការងារល្អដែលនោះវាអាចជាការប្រសារឡើងរូបមុនទាំងនេះ ក៏នឹងធានាបាននូវភាពជោគជ័យសម្រាប់អ្នកវិធីមយ៉ាងដែលអ្នកអាចជាផុតពីដំណាក់ដំណងដឹកទៅដល់เปียសំខាន់សំខាន់ដែលពុំជាបាច់និយាយឲ្យចេញជាប្រយោគអ្វីទេហើយเปียដែលមានធមពលសំខាន់២យ៉ាងនោះគឺជោគជ័យបូកនឹងត្រាប់សម្បត្តិចូលន័យเปีย២យ៉ាងនេះចុះឡើងដល់ដដែលវាគឺជាគោលដៅរបស់អ្នកចំណាយប្រយោគរបស់เอเมนกูเอហាក់ដូចជាវិញម្លៃអន្តិចមែន តែវានឹងធ្វើឲ្យអ្នកបានពេញចិត្តហើយក៏ទទួលផលដល់អស្ចារផងដែរជីវិតរាល់ថ្ងៃអ្វីៗទាំងអស់កំពុងតែល្អប្រសើរឡើងហើយជីវិតរបស់ខ្ញុំកំពុងតែរីកចម្រើនគ្រប់យ៉ាងជីវិតរាល់ថ្ងៃអ្វីៗទាំងអស់កំពុងតែប្រសើរឡើងហើយជីវិតរបស់ខ្ញុំកំពុងតែរីកចម្រើនគ្រប់យ៉ាងការនិយាយពាក្យបរិកម្មជ្រំដែរជ្រំដែរឲ្យបានជាញឹកញយ ដែលមើលទៅយ៉ាងមិនគួរឲ្យជឿយ៉ាងដូចនេះគឺវាមានផលល្អសម្បាលណាស់កាលបញ្ញាបញ្ជូនអារម្មណ៍និងមโนសញ្ចេតនាកាន់តែជ្រលជ្រៅលទ្ធផលក៏កាន់តែប្រសើរឡើងជាលំដាប់ប្រសិនបញ្ញាចង់បានអ្វីមួយដល់បិទប្រកាសអស់ពីចិត្តពីថ្លើមនេះក្តីស្រមៃរបស់អ្នកក៏កាន់តែខ្លាយទៅជាបិទនៅក្នុងថ្ងៃណាមួយជាក់ជាមិនខានថូម៉ាស់អេឌីសិនបានលើកអំពីបទពិសោធន៍ដែលកត់បង្រៀនថា កាលបញ្ញៈចង់បានអ្វីមួយដ៏ខ្លាំងក្លារហូតដល់ថ្នាក់ហ៊ានយកអនាគតរបស់ខ្លួនមកប្តល់និងការចាក់លុកលាក់តាមមួយក្តាគុតនោះអ្នកពិតជាបានវត្ថុនោះចាក់ជាមិនខាននោះឡើយកាលបញ្ញៈចង់បានអ្វីមួយដ៏ខ្លាំងក្លារហូតដល់ថ្នាក់ហ៊ានយកអនាគតរបស់ខ្លួនមកភ្នាល់ក្នុងការចាក់លុកលាក់តាមមួយក្តាគុតនោះអ្នកពិតជាបានវត្ថុនោះ ជាជាមិនខាន់នោះខ្ល้ายបំលន់មួយគេនិយាយថាបើអ្នកមើលមិនឃើញខ្លួនឯងជាអ្នកមានទេអ្នកក៏ពុំអាចខ្ល้ายទៅជាអ្នកមានដែរបើកុលដែលខ្ល้ายទៅជាអ្នកមានកើតលូត្រាតេកេធ្វើខ្លួនឯងជាជាជាមុនសិនដូច្នេះនេះដែរបើអ្នកមើលខ្លួនឯងត្រឹមតែជាមនុស្សធម្មតាអ្នកក៏គ្មានផ្លូវទៅលើនេះដែរជំរំបាននិយាយថាអ្វីគ្រប់យ៉ាងដែលនាំអ្នកមកឲ្យឈោះជើងនៅទីនេះគឺនាំអ្នកបានតែត្រឹមនេះទេ បញ្ញៈចង់ទៅខួសខ្ពស់ជាងនឹងគឺអ្នកត្រូវតែបង្កើនសកម្មភាពឲ្យធំជាងនេះជាដើម។រូបភាពនៃការធ្វើកម្មវិធីផ្លេចិត្តគឺជាអវ័យដែលយើងតែងតែនិយាយថារូបភាពខាងក្រៅឬក៏រូបភាពខាងក្នុងដែលយើងច្រើនតែនិយាយថាសំបច្ញៈនិងអនុសំបច្ញៈនោះឯង។អ្នកត្រូវតែព្យាយាមបង្កើតកលដៅដ៏ឈោទៅលើមូលដ្ឋានអវ័យមួយ។ ដែលចម្លាយនៅបន្ទប់បីជាកតាមមកចឋានខាងក្រៅវាខ្លាំងខ្លាយ៉ាងណាក៏ដោយអ្នកអាចបង្កើតកលដែរទៅតាមរូបភាពរបស់ខ្លួនដោយស្ way ប្រវត្តិយើងអាចបង្កើតកលដែរទៅតាមរូបភាពរបស់ខ្លួនណជនិតអ្នកអាចនិយាយនឹងខ្លួនណថាខ្ញុំតាំងចិត្តបង្កើនចំណូលមួយឆ្នាំ5000ដុល្លារវាមិនខុសទេហើយវាពិតជាអាចទៅរួចមែនប្រមលនេះអាចមានផលប៉ះពាល់ចំពោះជីវភាពជីវិតរបស់អ្នក បត់ទៅបីគ្នៈត្រូវបងពុនបនថែមឬក៏មានចំណាយបន្ទុកបន្ទែមក៏បានក៏ប៉ុន្តែសំណួរមួយថាហេតុអ្វីបានជាអ្នកកិត្តចង់បញ្ការចំនួនត្រឹមតែ5000ដុល្លារអញ្ចឹងហេតុផលគឺរូបភាពដែលអ្នកបញ្ការមកឲ្យខ្លួនឯងគឺអ្នកបញ្ការបានត្រឹមតែចំនួន5000ដុល្លារប៉ុណ្ណោះទុនតឹមនឹងតួលេខទាំងនោះក៏មិនអ្វីមករៀបរៀងអ្នកមិនឲ្យបញ្ការចំនួនលើសពី5000ឯណោះមិនមែនដាក់ឲ្យលើសទៅ mainten ទៅតួលេខទាំងអស់នេះគ្មានព្រំដែនទេនេះអាចដាក់50,000ដុល្លារដាក់1លានដុល្លារក៏បានគ្មានណាគេមកខត់អ្នកទេតែអាស្រ័យទៅលើរូបភាពអ្នកជាអ្នកកំណត់ឲ្យខ្លួនឯងបំណងតា Steven Spielberg មានចំណូលមួយថ្ងៃប្រមាណក្រៅពីភាពយន្ត ET បានចេញបញ្ចាំងមួយថ្ងៃជាង1លានដុល្លារ handy បានកំណត់នោះគឺកាត់ឡើងនៅក្នុងចិត្តរបស់អ្នកប៉ុណ្ណោះដូច្នេះចំណុចដំបងដើម្បីคลายទៅជាបកគោស្អកស្ដាំនិងលើកម្ពស់ខ្លួនឯងឲ្យប្រសើរជាងមុនគឺការពង្រឹងរូបភាពខ្លួនឯងឬយោគល្អរៀបរပ်ត្រង់ទិយជាថ្មីឡើងវិញរូបភាពថ្មីនិងបង្កើតកោដៅថ្មីហើយកោដៅថ្មីក៏能ធ្វើឲ្យអ្នកមានជីវិតថ្មីមានគេថប់អាងរយមកឲ្យថាវាពិតជាបានផលល្អណាស់មែន ពួកអ្នកមានគ្រប់គ្នាគេតាំងតែមើលឃើញរូបភាពខ្លួនឯងជាអ្នកមានជាមុនមុននឹងឃើញថាក្តីសំៃខ្លាយតែជាការពិនបើទៅបីជាពួកគេក្រៃក្រោលំបាកតោយ៉ាមុនបណ្ណាក៏ដោយបើទៅបីជានមានការសិក្សាតិចតូចកម្រិតណាទៅបីជាស្គាល់មនុស្សម្នេតែបន្តិចបន្តួចបកគោទាំងអស់នោះស្ដេចតែមើលឃើញរូបភាពខ្លួនឯងជាបកគោស្ដុកស្ដាមជាមុនមុននឹងខ្លាយតែជាអ្នកមានដល់ប៉ិតប្រកានគ្រប់គ្នាមានជំនឿថា បាទថ្ងៃណាមួយខ្លួនคลายទៅជាសទ្ធិហើយជីវិតក៏បានឆ្លៃតបទៅតាមក្តីស្រមៃរបស់ពួកគេតាមរូបភាពរបស់ខ្លួនដែលពួកគេមើលឃើញហើយតែងតែមានចំណឿយ៉ាងមុតមមថាខ្លួននឹងសម្រេចទៅតាមបំណងប្រាថ្នាជាក់ជាមិនខានការស្វែងយករូបភាពខ្លួនឯងបែបនេះនេះអាចនិយាយជាមួយខ្លួនឯងដូចជាខ្ញុំក compong តែคลายទៅជាអ្នកមានធម៌ហើយសង្កេតអំពីអកប្បកិរិយារបស់ខ្លួនឯងមើលចូលចាំថា យើងនឹងមានគំណានដាច់លក្ខមួយរវាងស្ថានភាពចាស់និងស្ថានភាពថ្មីដែលជីវិតផ្ដលឲ្យអ្នកអ្នកអាចផ្លាស់ប្ដូរវាបានគ្រប់ពេលទៅតាមកម្លាំងចិត្តរបស់ខ្លួនពីដំបងដំបងនៅពេលអ្នកเติบនិងរីកចម្រើនកម្មវិធីផ្លូវចិត្តខ្លួនឯងសារជាថ្មីអ្នកអាចត្រូវកំណត់អត្តពលពីរូបភាពចាស់ព្យាយាមប្រទិញប្រតុងឲ្យទៅត្រឡប់ក្រោយវិញនេះគឺជឿងធម្មតាដែលការផ្លាស់ប្ដូរត្រូវតែធ្វើឡើងដោយសន្សំសន្សំប្រកបដោយភាពអត់ធ្មត់ ទោសាងរូបភាពរបស់ខ្លួនឯងគ្មានអ្វីងាយជាងនេះទេវិធីដែលយើងលើកយកមកនិយាយនេះគឺជារូបមន្តដែលអ្នកអាចយកទៅបំផែកបានបន្ទាប់ពីនេះអ្នកអាចបញ្ថែមកុលដៅអំពីទឹកលុយដែលកំណត់ចំនួនលើជាអជាល្យនិងរយៈពេលកំណត់នៅក្នុងការសម្រេចកុលដៅដែលអ្នកអាចមើលគម្រូខាងក្រោមខ្ញុំកាន់តែមានឡើងមានឡើងជារៀងរាល់ថ្ងៃខ្ញុំនឹងទទួលបានការងារដែលត្រៃចិត្តរបស់ខ្ញុំ ជីវិតរបស់ខ្ញុំបានជួបនឹងអ្នកដែលជួយផ្គត់ផ្គង់លុយកាក់ដល់ខ្ញុំបានខ្ញុំកំពុងតែបានជួបអ្នករមហ៊ុននៅក្នុងចិត្តខ្ញុំកំពុងតែរខើញនូវវិធីបងការចំណូលថ្មីមួយជាទីសមត្ថភាពរបស់ខ្ញុំគឺកំពុងតែរីកចម្រើនវាធ្វើខ្ញុំមានចំណូលកាន់ឡើងខ្ញុំនឹងព្យាយាមជាបន្តរហូតតាល់តែបានសម្រេចខ្ញុំនឹងពុះពៀរទៅតាមគោលដៅដោយគ្មានពិបាកនោះឡើយ ខ្ញុំកំពុងតែបង្កើនគុណសម្បត្តិនិងសមត្ថភាពខ្លួនឯងឲ្យប្រសើរពេញលេងនៅពេលរិះរិះសាងរូបមន្តឲ្យខ្លួនឯងហើយសូមកុំកម្រិតដែនកំណត់របស់ខ្លួនມັນត្រូវខ្លាយក្រៃនៅក្នុងការបង្កើនចំណងប្រាថ្នាដល់ខ្ពស់ទេអ្នកមានសក្តានុពលដល់វិស័យបំផុតចូលអភិវឌ្ឍវាឲ្យប្រសើរឡើងអោះបណ្ដាពូអ្នកមានទាំងឡាយគ្មានដើម្បីខុសផ្លែកពីរូបអ្នកទេ ពួកគេក្រាន់តែមិនកម្រិតព្រមដែរនៅក្នុងចិត្តប៉ុណ្ណោះប្រាកដចំណោលដែលពួកគេបាននៅក្នុងមួយម៉ោងអាចធ្វើឲ្យអ្នកនឹកឆ្ងល់នៅក្នុងចិត្តក៏ប៉ុន្តែតើអ្នកដឹងទេថាពួកគេមិនជាចម្លែកអ្វីប៉ុន្មានទេព្រោះវាក្រាន់តែជាលទ្ធផលនៃកម្មវិធីផ្ល័យចិត្តទៅតាមធម្មតារបស់ពួកគេប៉ុណ្ណោះរូបអ្នកក៏អាចធ្វើបានដូចគ្នាដែររៃក្រពលថាការកត់ធំអ្នកនឹងបានធំដោយខ្លួនឯង ដែលយើងនឹងបានឃើញនៅក្នុងវីដេអូខាងក្រោយបន្តបន្តដែលខ្ញុំនឹងលើកយកអំពីអัตតបទនៃការក្តធំមកចែកជូនប្រិមត្តសាវិនិច្ឆ័យជនស្ដាប់សូមអរគុណយើងនឹងជួបគ្នានៅក្នុងវីដេអូខាងក្រោយជាបន្តបន្តមកទៀតអានដើម្បីកម្មពុជា